ក្រវ៉ាត់ក្រុងទី3តម្លៃ464ដុល្លារត្រូវបានដាក់សម្ពោធបើកឲ្យប្រជាប្រាសជាផ្លូវកាហើយបងប្អូនជាទីគោរពរាប់អានសូមយើងទៅតាមការបញ្ជាក់អំពីសំណាក់ប្រ მო ករ í រដ្ឋថាភិបាលកម្ពុជាផ្លូវក្រវ៉ាត់ក្រុងទី3តើបតែមានការសាងសង់នឹងជាពិសេសតម្លៃរហូតទៅដល់ជាង400ដុល្លារដែលផ្លូវនេះគឺធ្វើសម្រាប់ឲ្យប្រជាជនប្រើប្រាស់ ដោយប្រមុខរដ្ឋាភិបាលបានប្រកាសថាការមកបាក់សម្ពោធនេះគឺវិលលាចុងក្រោយរបស់សម្ដេចハイនៅក្នុងនាមជានាយករដ្ឋមន្ត្រីដោយចាប់ពីថ្ងៃទី7តទៅនាយករដ្ឋមន្ត្រីនឹងត្រូវធ្វើការផ្លាស់ប្ដូរនៅក្នុងនោះផងដែរនឹងដាក់ឲ្យកូនប្រុសច្បងរបស់សម្ដេចនឹងក្លាយជានាយករដ្ឋមន្ត្រីថ្មីរបស់ប្រទេសកម្ពុជាតែម្ដង យ៉ាងណាក៏ដោយដោយចំណុចគំអុយប្រិយមិត្តរបស់យើងរឹងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀត ផ្លូវក្រវ៉ាត់ក្រុងទី3តម្លៃ464លានដុល្លារអមេរិកដែលតពជាប់ពីរាជធានីភ្នំពេញនឹងខេត្តកណ្ដាលត្រូវបានបាក់សម្ភោជដាក់ឲ្យប្រើប្រាស់ជាផ្លូវការក្រមអធិបតេយ្យភាពរបស់សម្តេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីនៃប្រទេសរាជានិយមកម្ពុជានៅក្នុងថ្ងៃទី3ខែសីហាឆ្នាំ2023នេះនេះឱកាសនេះផងដែរសម្តេចតេជោគឺបានបញ្ជាក់ថាផ្លូវមួយខ្សែដែលមានប្រវែងត្រឹមតែប្រមាណជា 52.98គីឡូម៉ែត្រនេះគឺត្រូវបានចំណាយថាវិកាខ្ពស់បំផុតគឺរហូតដល់464លានដុល្លារអមេរិកដែលនៅក្នុងនោះទឹកប្រាក់ចំនួន259លានដុល្លារស្ថិតក្រោមក្រមហេរិញវិទានពីសាធារណរដ្ឋប្រជាមន្រ្តចិននិងជាង200លានដុល្លារទៀតគឺជាថាវិកាបប្រតិភិយរបស់រដ្ឋថាភិបាលកម្ពុជា ក៏បញ្ជាក់ផងដែរថាផ្លូវក្រវ៉ាត់ក្រុងទី3ដែលមានប្រវែងសរុបប្រមាណជា52.90 98គីឡូម៉ែត្រនៅក្នុងនោះផងដែរនឹងមានផ្លូវខ្នែងរហូតដល់5.36គីឡូម៉ែត្រនិងដែលបានឆ្លងកាត់ នៅភូមិសាខាខេត្តកណ្ដាលដែលប្រវែងជិត38គីឡូម៉ែត្រនៅភូមិសាខារាជធានីភ្នំពេញប្រវែងប្រមាណជា15គីឡូម៉ែត្រផ្លូវនេះនឹងមានតកោនឹងមានទទឹងរហូតដល់27ម៉ែត្រនៅក្នុងសម្រាប់ការប្រជុំជន់និងក៏ដូចជាទទឹង25ម៉ែត្រហើយសម្រាប់ទីតាំង ផតពីទីតាំងប្រជុំជនមួយវិញទៀតគឺផ្លូវនេះត្រូវបានសាងសង់ដោយក្រុមហ៊ុនរបស់ចិននឹងទ្រួតពីនិតក្រុមបញ្ច័យកទេដោយក្រុមហ៊ុននៅក្នុងនោះខុសមិញចាក់ផងដែរថា លើក្រប័ត្រក្រុងទី3នេះគឺត្រូវបានបើកការរឋានសងសងនៅក្នុងថ្ងៃទី14ខែមករាឆ្នាំ2019ក្រុមអធិបតីភាពរបស់សំដេចឯកមហាសេនាបតីតូចនយោបាយរដ្ឋមន្ត្រីនៃប្រតិជានិច្ចកម្ពុជាដោយសំដេចបានបើកសម្ពោធដាក់ឲ្យប្រប្រើប្រាស់យ៉ាងនេះក៏ដោយសូមបញ្ជាក់ផងដែរមកយោងទៅតាមការមានប្រសាសន៍របស់សំដេចនេះគឺជាថ្ងៃចុងក្រោយនៅក្នុងនាមជានយោបាយរដ្ឋមន្ត្រីដែលសំដេចបានបើកសម្ពោធផ្លូវនេះ ដោយក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដែលមិនទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like